ទេសនិកជនជាទីមេត្រីនៅថ្ងៃទី 26 ខែមិថុនាឆ្នាំ 2021រដ្ឋបាលខណ្ឌបឹងកេងកងបានចេញសេចក្តីជូនដំណឹងឲ្យប្រជាពលរដ្ឋដែលបានចេញចូលផ្សារបឹងកេងកងចាប់ពីថ្ងៃទី 26 ខែមិថុនាដល់ថ្ងៃទី 26 ខែមិថុនាឆ្នាំ 2021សូមតែយកសំណាដើម្បីរកជំងឺកូវីដ19ជាបន្ទាន់ដោយសារតែមានអាជីវករនៅក្នុងផ្សារនោះបានរកឃើញវិជ្ជមានជំងឺកូវីដ19ជាបន្តបន្ទាប់ រដ្ឋបាលខណ្ឌបឹងកេងកងនៅថ្ងៃទី 26 ខែមិថុនាឆ្នាំ 2021បានជូនដំណឹងឲ្យប្រជាពលរដ្ឋដែលធ្លាប់ចេញនិងចូលផ្សារបឹងកេងកងចាប់ពីថ្ងៃទី 26 ខែមិថុនាដល់ថ្ងៃទី 26 ខែមិថុនាឆ្នាំ 2021ត្រូវទៅយកសំណាកជាបន្ទាន់ដើម្បីរកជំងឺកូវីដ19នេះបាទតាមសេចក្តីជូនដំណឹងរបស់លោកធឹមសំអាន អភិបាលខណ្ឌបឹងកេងកងដែលបានបណ្ដឹងព័ត៌មានហ្វ្រេសញូទទួលបានរដ្ឋបាលខណ្ឌបឹងកេងកងបានបញ្ជាក់ថាប៉ុន្មានថ្ងៃចុងក្រោយនេះមានអាជីវករផ្សារបឹងកេងកងបានឆ្លងជំងឺកូវីដ19ដែលស្ថានភាពនេះបានឆ្លងរីករាលដាលយ៉ាងឆាប់រហ័សគួរឲ្យព្រួយបារម្ភនិងចាំបាច់ត្រូវអនុវត្តនូវវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជាបន្ទាន់ នៅក្នុងសេចក្តីជូនដំណឹងដដែលនេះបានបន្ថែមទៀតថាអ្នកដែលធ្លាប់ចេញចូលផ្សារចាប់ពីថ្ងៃទី 26ដល់ថ្ងៃទី 26ខែមិថុនាឆ្នាំ 2021សូមតែយកសំណាក់រកកូវីដ19នៅបរិវេណវិទ្យាល័យជាស៊ីមបឹងកេងកងនៅថ្ងៃទី 28ខែមិថុនាឆ្នាំ 2021ជាបន្ទាន់ព្រមជាមួយនឹងការអនុវត្តនៅវិធានការស្របតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើសពីអាហារ